សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ធនាគារជាតិនៃកម្ពុជាគណៈកម្មការមូលបត្រកម្ពុជានិងអគ្គស្នងការដ្ឋាននគរបាលជាតិកាលពីថ្ងៃសុក្របានរួមគ្នាប្រកាសឲ្យប្រមានផ្ដន់ទោសតាមច្បាប់ចំពោះបុគ្គលឬក្រុមហ៊ុនណាដែលហ៊ានជួញដូរលុយអេឡិចត្រូនិកសេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជាឲ្យដឹងថាអាជ្ញាធរមានសមត្ថកិច្ចបានសង្កេតឃើញថាមានការផ្សព្វផ្សាយអំពីចរាចរណ៍ទិញលក់ជួញដូរកាក់អេឡិចត្រូនិកដូចជា KX Coin, Sun Coin, K Coin, One Coin, Forex Coin និងលុយអេឡិចត្រូនិកយ៉ាងសកម្មនៅកម្ពុជាសមត្ថកិច្ចបញ្ជាក់ថាការផ្សព្វផ្សាយចរាចរណ៍ទិញលក់ជួញដូរតាក់តងកាក់អេឡិចត្រូនិកដោយមិនមានអាជ្ញាប័ណ្ណពីអាជ្ញាធរមានសមត្ថកិច្ចជាសកម្មភាពខុសច្បាប់ព្រមទាំងបង្កហានិភ័យធ្ងន់ធ្ងរដល់សាធារណជននិងសង្គមទាំងមូលហើយអាចប្រឈមនឹងអក្រិតកម្មបច្ចេកវិទ្យាដែលអាចធ្វើឲ្យបាត់បង់នៅមូលនិធិដោយសារការលួចចូលក្នុងប្រព័ន្ធគណនីកន្លងមកធនាគារជាតិនៃកម្ពុជានិងគណៈកម្មាធិការមូលបត្រកម្ពុជាបានចេញសេចក្តីជូនដំណឹងជាបន្តបន្ទាប់ដែរពាក់ព័ន្ធនឹងការហាមមិនឲ្យជួញដូរទៅលើលុយអេឡិចត្រូនិកជាមួយក្រុមហ៊ុនណាដែលមិនមានអាជ្ញាប័ណ្ណត្រឹមត្រូវព្រោះអាចបណ្តាលឲ្យខូចខាតប្រយោជន៍របស់សាធារណជន